ម៉ែកំពុងធ្វើអីហ្នឹង អូពងឲ្យកាហ្វេញ៉ាំកាហ្វេនេះគឺអត់បានទេគឺមិនលឹងទៅដល់ឯណាក៏ញ៉ាំកាហ្វេដែរគឺកាហ្វេសុខភាពទៅថតដល់យុគប៉ុណ្ណាក៏នៅតែញ៉ាំកាហ្វេដែរ បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទនឹងបណ្ណានាំទាក់ទងទៅនឹងកាហ្វេយិនសិនបាទកាហ្វេយិនសិនងាយស្រួលញ៉ាំងាយស្រួលពិសាបាទគ្រាន់តែយើងមានទឹកក្តៅហើយយើងដាក់កែវមកចាក់កាហ្វេចូលយើងអាចទទួលទានបានតែម្ដងបាទទៀតនោះគឺសម្រាប់បងប្អូនដែលមានបញ្ហាដូចជាឈឺសន្លាក់ដាច់ជើងដូចឈាមទឹកនោមផ្អែមទឹកនោមប្រៃខ្លាញ់រំបេះដូងខ្លាញ់កក់សេះក្នុងសរសៃឈាមឧស្សាហ៍ឆ្មាវិលមុខឡើងជាតិអាស៊ីតបាទបងប្អូនគ្រាន់តែទទួលទានមួយថ្ងៃមួយទៅពីរកញ្ចប់បងប្អូនទទួលបានសុខភាពល្អបាទធានាជូនបងប្អូនប្រើចាប់ពី1ទៅ2ថ្ងៃឬក៏3ថ្ងៃទៅមួយអាទិត្យបងប្អូននឹងទទួលបាននៅប្រសិទ្ធភាពយ៉ាងពិតប្រាកដបើតែពិសេសមានការគ្រប់គ្រងច្រើនពេកពីសំណាក់ពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់សុខភាពកុំភ្លេចជ្រើសរើសកាហ្វេយិនសិនទទួលទានហើយបាទបានទាំងរសជាតិបានទាំងសុខភាពបាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ឪពុកម្ដាយយាយតាចាស់ចាស់បងប្អូនអាចជាវទៅជូនគាត់ជាកាដូថ្ងៃចូលឆ្នាំយើងមាន promotion ពិសេសសម្រាប់ពុកម៉ែបងប្អូនដែលជួយ like ជួយ share បាទយើងមាន promotion ជូនពិសេស15%ភ្លាមៗតែម្ដងអរគុណច្រើនជម្រាបលាស្រឡាញ់សុខភាពកុំភ្លេចជ្រើសរើសកាហ្វេយិនសិន។